បាទជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំបង្ហាញរូបភាពខ្លះខ្លះនៃទិដ្ឋភាពនៅឆ្នេរអូឈើទាលមុនថ្ងៃរៀបលិចបាទអញ្ចឹងឃើញថាមនុស្សអ៊ូអរមែនតើបាទហើយក្រុមការងាររបស់ខ្ញុំបាទនាំគ្នាហូបអាហារនៅទីនោះអង្គុយលេងទល់ជឹកជ្រៅមានរំកំសាន្តច្រៀងកំសាន្តបាទបាទអញ្ចឹងសូមជើញមើលវីដេអូ អើលេបាទអាហារសាមគ្គីបាទបាទក្រុមអាំងសាច់គោណាក្រុមអាំងសាច់គោបាទ អាំងសាច់គោមុកគៀ ហើយបងខ្ញុំបាទម្ចាស់បត់ស្មោចបាទហើយអាក្បីបាទ នៅជាប់គេមាត់ដឹងទេ ខំខំអេខំ បាទនៅក្រុមក្រុមមឹកបាទក្រុមមឹកក្រុមសាច់គោបាទបាទអាហារសាមគ្គីអាហារ នៅទឹកដីឆ្នេរអូយទៀល អាហារសាមគ្គីអត់ បាទនេះរូបភាពខ្លះៗនៅតំបន់អឺព្រះថោងតោងស្បែកនឹងនាគក៏ពិតទៅដាក់នឹងមុនប៉ុណ្ណាអឺដាក់ចឹងហើយខ្ជិលកែវិញបាទស្រស់ស្អាតខ្លាំងប៉ុន្តែកាលហ្នឹងខ្ញុំទៅគេអត់ទាន់ដាក់អឺរូបសំណាករបស់ព្រះថោងនិងនាងនាគផងប៉ុន្តែទោះជាយ៉ាងណាក៏នៅតែស្អាតខ្លាំង បាទនេះគឺជាសន្តាគារដែលសម្រាប់ពេលទៅលេងនៅកំពង់សោមថាគាររបស់ចិនបាទនេះទឹកអឺតាតៃបាទនៅតាតៃបាទអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដាន។